ខាំបន្តិចណាបងណាទៅយកអស់ទៀតហ្នឹងបងពេលណាបងមកយកខ្ញុំចង់ឲ្យឲ្យហ្នឹងទុកមើលឲ្យហ្នឹងអូខេបងអូខេអូខេចាំទៀតមកយកចាំមកមកបងណាជួយទិញហ្នឹងចាហ្នឹងហើយឲ្យគេមកជួយថតឲ្យហ្នឹងហ្នឹងទៀតដល់តែមកជួយទិញទិញសល់មិញនេះបាទអុយបើសាខានេះអាខ្លះគាត់ប្រាំហ្នឹងអីបានហ្នឹងហ្នឹងហ្នឹងទៀតកើតតនេះទៅពីហើយឆ្នាំងឆ្នាំងដីយើងដែរអានេះដូចក្អមយើងអានេះស៊ីក្ដៅអានេះអត់ដូចក្អមយើងក្អមហ្នឹងខាងលើនេះក្ដៅដែរក្ដៅក្ដៅនេះប៉ះអាការនេះប៉ះអីបាយណានេះក៏បងគាត់ទេឡងទៅជុំមេយើងជុំមេណាចេះអ្ហ៎
បើចាំអីអូខេអរគុណគាត់ឲ្យគាត់ដាក់ខោចាំគាត់មកចាំដាក់ខោឲ្យដាក់ចៅចឹង